គឺជារថយន្ត Hongqi របស់ប្រទេសចិនគឺជាដៃគូប្រជែងជាមួយនឹងROYដែលមានតម្លៃជិតដល់ទៅ$80,000សួស្តីប្រិមិត្តខ្ញុំបាទរតនាគង់សូមស្វាគមន៍មកកាន់ប៉ុស្តិ៍ Channel របស់យើងខ្ញុំប្រសិនបើអ្នកចង់បានរថយន្តដែលមានភាពប្រណិតនិងផាសុកភាពដូចជាROY Phantomនោះអ្នកគ្រាន់តែមានទឹកប្រាក់$46,000អ្នកប្រកាសជាទទួលបានវាគ្រប់គ្នាសុទ្ធតែដឹងថាROYគឺជាប្រភេទរថយន្តដែលប្រណិតបំផុតនៅក្នុងពិភពលោកតែអ្នកប្រហែលជាមិនធ្លាប់បានឮទេពីប្រភេទរថយន្តចិនដ៏ប្រណិតដែលវាស្រដៀងទៅនឹងROYនោះទេហើយម៉ាកយីហោនេះមានឈ្មោះថា Hongqi ជាប្រភេទរថយន្តដ៏ប្រណិតដែលមានដើមកំណើតនៅទីក្រុង Changchun ប្រទេសចិនដោយក្រុមហ៊ុននេះត្រូវបានបង្ហាញខ្លួនកាលពីឆ្នាំ1958មកម្ល៉េះមកដល់ពេលបច្ចុប្បន្ននេះវាគឺជាក្រុមហ៊ុនដ៏ចំណាស់ជាងគេនៅក្នុងប្រទេសចិនផងដែរម៉ូដែល Hongqi L5 ជារថយន្តមួយដែលផលិតឡើងដើម្បីប្រកបប្រជែងជាមួយនឹងរថយន្តប្រណិតរបស់អឺរ៉ុបដូចជា Rolls-Royce, Bentley និង Mercedes ជាដើមរថយន្តនេះត្រូវបានដាក់លក់ក្នុងតម្លៃប្រហែលជា$5,000,000ដែលស្មើនឹង$76,000Hongqi L5 គឺជារថយន្តមួយដែលមានតម្លៃថ្លៃជាងរថយន្តដ៏ប្រណិតរបស់អឺរ៉ុបមួយចំនួនហើយផ្នែកនៃខាងក្នុងរថយន្តមួយនេះវិញត្រូវបានចរណាឡើងយ៉ាងប្រណិតដោយភ្ជាប់មកជាមួយនឹងកង់ទ័រដ៏ប្រណិតតែនៅក្នុងចំណុចកណ្ដាលតាប់ឡូជាមួយនឹងប្រព័ន្ធ Digital ដែលបានបំពាក់នៅលើកងស្លុកនៃរថយន្តចំណែកឯផ្ទៃតាប់ឡូត្រូវបានរំលេចទៅដោយផ្កាឈូករត់ដែលមានពណ៌មាសស្របដណ្ដប់ស្ទើរតែទាំងស្រុងដោយធ្វើឲ្យអ្នកបើកបរគ្មានអារម្មណ៍ធុញទ្រាន់នៅក្នុងការបើកបរឡើយរីឯទូរថយន្តត្រូវបានគ្របដណ្ដប់ទៅដោយពណ៌ខ្មៅតែប៉ាណាខាងមុខនិងបន្ទះកាងខាងក្រោមនៃប៉ាណានិងកម្រកភ្លើងខាងមុខគ្របដណ្ដប់ទៅដោយពណ៌ប្រាក់ផងដែរប្រសិនបើយើងមើលមួយចំហៀងនៃរថយន្តនេះវិញយើងអាចប្រកាសថាវាកាន់តែស្រដៀងទៅនឹង Rolls-Royce រថយន្ត Hongqi L5 ដែលបានបំពាក់មកជាមួយនឹងម៉ាស៊ីនចំណោះ6លីត្រ V12 ដែលផលិតកម្លាំងបាន402សេសដែលដំណើរការដោយប្រព័ន្ធ All-Wheel Drive ផងដែរ